ន់តែលើកយកចំណុចបន្តិចបន្តិចបន្តិចយកមកបង្ហាញកូនថាតើនៅភ្នំឧដុង្គឬក៏ភ្នំព្រះរាជទ្រព្យហ្នឹងមានទីតាំងកន្លែងណាដែលជាចាប់ចិត្តចាប់អារម្មណ៍ដែលភ្ញៀវទេសចរតែងតែទៅលេងកម្សាន្តឬក៏កន្លែងហ្នឹងជាកន្លែងអីបានជាគេឲ្យឈ្មោះថារមណីយដ្ឋានប្រវត្តិសាស្ត្រឬក៏រមណីយដ្ឋានធម្មជាតិកែច្នៃណា ចឹងឧដុង្គមានចម្ងាយ40គីឡូម៉ែត្រពីរាជធានីភ្នំពេញចានៅភាគពីយប់ចាភាគពីយប់ហ្នឹងមិនចឹងចាគឺខាងលិចឈៀងខាងជើងមើលទិសអាដើម្បីកាន់តែច្បាស់ណាទិសនោះចាចឹងនៅខាងលិចឈៀងខាងជើងនៃរាជធានីភ្នំពេញចាភ្នំឧដុង្គស្ថិតនៅឃុំផ្សារដែកនិងឃុំភ្នំបាតស្រុកពញាលឺខេត្តកណ្ដាលចឹងនៅខេត្តណាខេត្តកណ្ដាលកូនចា ចឹងការជំនាន់មុនគឺកន្លែងនេះគឺគេហៅថារាជអរាជធានីឧដុង្គមានជ័យចាអញ្ចឹងនៅក្នុងនេះដែរគឺទាំងអស់គ្នាឃើញហើយនេះភ្នំឧដុង្គស្ថិតនៅក្បែររាជធានីឧដុង្គមានជ័យដែលអតីតគឺជារាជធានីខ្មែរក្នុងសតវត្សទី17ចឹងសម័យបច្ចុប្បន្នយើងគឺសតវត្សទី21ហើយចាអញ្ចឹងសតវត្សទី17រឿងយូរដែរហើយអញ្ចឹងនៅឆ្នាំ1618ដល់ឆ្នាំ1866ចាអញ្ចឹងនៅក្នុងនេះដែរគឺព្រះបាទជ័យជេដ្ឋាទី2នេះរូបភាពបងឃើញអត់នេះ ចេតិយព្រះបាទអង្គឌួងគឺស្ថិតនៅលើភ្នំឧដុង្គដែលបើយើងធ្វើដំណើរឡើងលើភ្នំឧដុង្គតាមជណ្ដើរខាងជើងដែលជណ្ដើរនោះទៅតែធ្វើឲ្យថ្មីដែលមានចំនួន509កាំចាឡើងទៅដល់លើយើងនឹងឃើញព្រះសច្ចមនីចេតិយដ៏ធំមួយដែលមានកម្ពស់ប្រហែល40ម៉ែត្រចាបន្តមកទៀតយើងដើរទៅខាងឆ្វេងចេតិយហ្នឹងទៅយើងនឹងឃើញមានចេតិយដ៏ធំធំធំពីរទៀតនៅក្បែរគ្នា ព្រះវិហារហ្នឹងគឺមានព្រះពុទ្ធបដិមា18ហត្ថដែលមានទីតាំងស្ថិតនៅលើខ្នងភ្នំព្រះរាជទ្រព្យសួរថាភ្នំព្រះរាជទ្រព្យមានតែព្រះវិហារទេមែនមានអីផ្សេងទៀតអត់មានអីគេ មានព្រះសមណីចែកដី ជាអីគេកូនចេតិយត្រូវអត់ចាអញ្ចឹងនៅលើភ្នំព្រះរាជទ្រព្យមិនមែនមានតែព្រះវិហារទេមានទាំងចេតិយជាច្រើនទៀតក៏ដូចជាព្រៃព្រឹក្សាលំអសម្រស់នៃភ្នំព្រះរាជទ្រព្យ អញ្ចឹងនៅពេលដែលយើងឃើញរូបភាពនៅភ្នំឧដុង្គគឺយើងដឹងថាភ្នំឧដុង្គគឺជាភ្នំមួយដែលមានទេសភាពស្អាតមានដើមឈើច្រើនហើយវាគឺជាកន្លែងប្រវត្តិសាស្ត្ររបស់ប្រទេសកម្ពុជាដូចជាយើងធ្លាប់បានរៀនហើយភ្នំឧដុង្គគឺជាធ្លាប់ជារាជធានីមួយដែរសម្រាប់ប្រទេសកម្ពុជាយើងមុនហ្នឹងគេលើករាជធានីមករាជធានីភ្នំពេញនេះ ចាតោះកូនណាមានសំណួរបន្ទាប់ អរគុណអ្នកគ្រូខ្ញុំមានសំណួរមួយ ចា តើយើងនឹងមាន trip ទៅភ្នំឧដុង្គនៅឆាប់ឆាប់ៗដែរឬទេ ចាអរគុណច្រើនសម្រាប់សំណួរទាំងអស់គ្នាយើងគិតថានឹងមាន trip ទៅភ្នំឧដុង្គអត់មានចាអញ្ចឹងសម្រាប់ចម្លើយចេញពីមាត់អ្នកគ្រូណាសម្រាប់ឆាប់ឆាប់នេះយើងទាំងអស់គ្នានឹងមាន trip ទៅកាន់រមណីយដ្ឋានប្រវត្តិសាស្ត្រភ្នំឧដុង្គឬក៏ភ្នំព្រះរាជទ្រព្យសប្បាយចិត្តអត់សប្បាយចា